សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube របស់ Admin នៅក្នុងវីដេអូនេះយើងរៀនរបៀបបង្កើត Channel YouTube ថ្មីមួយតាមទូរស័ព្ទដៃវីដេអូនេះគឺយើងធ្វើជាពិសេសសម្រាប់អ្នកដែលចង់ចេះបង្កើតជា Channel YouTube ហើយរកលុយតាម YouTube វីដេអូហើយគាត់អត់ទាន់មានកុំព្យូទ័រប្រើអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងរៀនធ្វើតាមទូរស័ព្ទដៃមានន័យថាមិនចាំបាច់មានកុំព្យូទ័រក៏យើងអាចបង្កើតជា Channel YouTube បានដែរណាអញ្ចឹងទាំងអស់គ្នាសូមធ្វើតាម admin បាទមួយម្ដងរហូតដល់ចប់វីដេអូហើយបើតាមមិនទាន់ត្រង់ចំណុចណាមួយសូមចុចសារវីដេអូមើលឡើងវិញហើយបើមានសំណួរសូមសរសេរសំណួរនោះនៅក្នុង comment admin នឹងឆ្លើយពេលយើងធ្វើបង្កើតបានជា channel YouTube ថ្មីមួយហើយអញ្ចឹងទាំងអស់គ្នាសូមជួយចុច subscribe ឲ្យ admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូមេរៀនល្អៗជាច្រើនទៀតនៅពេលខាងមុខឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាទី1យើងបើកទូរស័ព្ទដៃរបស់យើងមកបន្ទាប់មកទៀតយើងចុចទៅលើ Chrome បាទកម្មវិធីរបស់ Chrome បាទដូច admin គុំវងហ្នឹងចុចលើវាមកបន្ទាប់ទៀតវានឹងចេញផ្ទាំងមកមួយបាទអញ្ចឹងចេញអីចេញទៅយើងកុំខ្វល់បាទយើងចុចទៅលើអាកន្លែង address bar នោះមកយើងវាយ youtube.com បាទឬក៏វាយ www.youtube.com ក៏បានដែរវាយមកហើយយើងចុច enter មកពេលចុច enter ហើយវានឹងចេញទាំង YouTube អញ្ចឹងយើងចុចទៅលើរូប profile របស់យើងរូបមនុស្សមួយដែលអត់ទាន់មានរូបហ្នឹងបាទចុចមកយើងចុចលើ sign in ហើយវានឹងឲ្យយើងវាយ Gmail របស់យើងបាទអញ្ចឹងយើងមាន Gmail ហើយយើងរៀនបង្កើតនៅវីដេអូមុនណាអូខេបាទចុចហើយយើងចុចទៅលើ next តទៅទៀតវានឹងឲ្យយើងវាយលេខសម្ងាត់របស់ Gmail របស់យើងបាទអ្នកដែលអត់មាន Gmail សូមទៅមើលវីដេអូមុនណាបាទតទៅទៀតយើងចុចទៅលើ Chrome បាទនេះនៅខាងក្រោមហ្នឹងកន្លែងគុំវងហ្នឹងចុចលើ Chrome ហើយវានឹងចេញផ្ទាំង YouTube បាទមានវីដេអូមានអីឥឡូវយើងចុចទៅលើអាចុច3នៅខាងលើហ្នឹងបាទពេលចុចហ្នឹងមកវានឹងចេញផ្ទាំងទៀតយើងជ្រើសរើសចុចទៅលើពាក្យថា desktop site ដើម្បីចូលទៅដូចនៅលើកុំព្យូទ័រអញ្ចឹងណាពេលយើងចុចអាហ្នឹងមកបាទចុចទៅលើ profile របស់រូបរបស់យើងនោះបាទតទៅទៀតបាទចុចទៅលើពាក្យថា setting ចុចលើ setting ហើយបាទខ្ញុំបរិចឲ្យធំបាទយើងចុចទៅលើពាក្យថា create channel បាទតទៅទៀតវាចូលផ្ទាំងទៀតយើងចុចទៅលើពាក្យថា use a business or other name បាទហើយនៅក្នុងប្រអប់ហ្នឹងយើងវាយឈ្មោះ channel របស់យើងទៅយើងឆ្លាញ់ពាក្យអីយើងវាយពាក្យហ្នឹងឧទាហរណ៍ថា cooking with រតនាអញ្ចឹងទៅឬក៏ playing guitar with អញ្ចឹងទៅឬក៏ learn English with តារាអញ្ចឹងណាបាទតាម channel របស់យើងបាទវាយហើយយើងចុចពាក្យថា create បាទតទៅទៀតវា load មកផ្ទាំងនេះយើងចុចលើពាក្យ Chrome នឹងទៀតបាទអានេះបាទវានឹងចេញផ្ទាំងអញ្ចឹងប៉ុន្តែយើងកុំខ្វល់យើងវាយពាក្យថា youtube.com ម្ដងទៀតបាទហើយយើងចុចលើ profile របស់យើងមករូប profile របស់យើងបាទតទៅទៀតយើងចុចលើពាក្យ setting បាទដើម្បីចូលទៅមើល channel របស់យើងណាអូខេពេលចូល setting ខ្ញុំបរិចឲ្យធំបាទដើម្បីមើល channel យើងចុចទៅលើពាក្យថា add or manage your channels អូខេនេះចេញហើយបាទនេះកន្លែងខ្ញុំគុំវងនេះគឺឈ្មោះ channel ដែលយើងបង្កើតមិញណាអូខេ channel ថ្មីណាយើងបង្កើតបានហើយអូខេអញ្ចឹងយើងចុចមើលមានអីខ្លះនៅក្នុងហ្នឹងបាទយើងចុចមកបាទអញ្ចឹងយើងបង្កើត channel បានហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់យើងអាចបិទអាហ្នឹងចោលហើយយើងចូលមក app របស់ YouTube បាទចុចលើរូប play របស់ YouTube បាទវានឹងចេញផ្ទាំងមកមួយទៀតបាទអញ្ចឹងយើងចុចទៅលើរូប profile របស់យើងនេះនៅក្នុង app របស់ YouTube បាទអញ្ចឹងវាឲ្យយើង sign in អញ្ចឹងយើងចុចលើពាក្យ sign in តទៅទៀត
ចុចលើពាក្យ add account ដោយសារយើងអត់ទាន់បាន sign in Gmail យើងចូលទេបាទ add account ហើយវានឹង load ចូលផ្ទាំងទៀតឲ្យយើងវាយ Gmail បាទយើងវាយមក Gmail របស់យើងបាទសុករតនាការ @gmail.com អញ្ចឹងមកតោះទៀតចុច next ហើយវានឹងឲ្យយើងវាយ password យើងវាយ password Gmail របស់យើងមកអូខេតោះទៀតយើងចុច next បាទអញ្ចឹងយើងចុច agree មកបាទហើយចុចលើពាក្យ more តោះទៀតចុចទៅលើពាក្យថា accept បាទចេះតែចុចតាមវាមកណា QQ ហ្នឹងធ្វើតាមខ្ញុំបាទឥឡូវយើងចូលមកហើយនេះយើងចូលមកដល់ YouTube ហើយអញ្ចឹងយើងមើលនៅកន្លែងនេះយើងចុចមករូបprofile របស់យើងហ្នឹងបាទចុចមកចេញផ្ទាំងមួយទៀតយើងចុចពាក្យថា your channel ចុច your channel មកចូលបានអូខេនេះគឺជា channel ដែលយើងបង្កើតមិញណាបាទអូខេឥឡូវចុចលើពាក្យ setting ហ្នឹងបាទអាសញ្ញា setting ហ្នឹងដើម្បីយើងដាក់ profile picture បាទឥឡូវចុចលើកន្លែងនេះបាទចុចលើរូបហ្នឹងមកដើម្បីយើងដាក់រូបភាពបាទឲ្យ channel របស់យើងរូប profile តោះទៀតយើងចុចថា choose from your photo បាទអញ្ចឹងនេះនៅក្នុងទូរស័ព្ទរបស់យើងមានរូបភាពយើងជ្រើសរើសយកមួយមកបាទបន្តទៀតយើងចុចថា save នៅខាងលើដើម្បី upload ចូលបាទវាកំពុង upload ចូលហើយអូខេបានសម្រេចណាអូខេបាទនេះយើង refresh មកឃើញរូបរបស់យើងអញ្ចឹងនៅកន្លែងនេះយើងអាចបានហើយយើងអាចចុចទៅលើ create ហ្នឹងមកដើម្បី upload បាទណាអញ្ចឹងយើងអាច upload វីដេអូបានហើយគ្រាន់តែប៉ុណ្្នឹងទេវីដេអូនៅក្នុងទូរស័ព្ទដៃយើងបាទយើងអាច upload បានហើយណាអញ្ចឹងមេរៀននេះគឺចប់ហើយរបៀបបង្កើត YouTube channel នៅលើទូរស័ព្ទដៃអញ្ចឹងយើងអាចយក YouTube channel របស់យើងដើម្បី upload ជាវីដេអូជាអីចឹងទៅបាទឬក៏យកទៅធ្វើ business អីក៏បានដែរណាតាមតម្រូវការរបស់យើងអូខេអញ្ចឹងវីដេអូនេះគឺចប់ហើយ admin មានតែប៉ុណ្្នឹងអញ្ចឹងសូមជួយចុច subscribe ឲ្យ admin ម្នាក់មួយដើម្បីទទួលបានវីដេអូមេរៀនល្អៗនៅពេលខាងមុខទៀតបាទអរគុណច្រើនជួប admin នៅក្នុងវីដេអូបន្តទៀត